តាចាហៅសួស្តីទាំងអស់គ្នាថ្ងៃនេះគឺមកដល់មេរៀនទី6ហើយមេរៀនទី6នៅថ្ងៃនេះគឺនិយាយថា你工作忙吗你工作忙吗តើការងារអ្នករវល់ទេតើការងារអ្នករវល់ទេតោះមកមើលពាក្យទី1កងកងជក់កងជក់ការងារម៉ាងម៉ាងmưa áng máng mưa áng mángរវល់ណវិញពុសំឡេងទី4ពុមិនឬក៏ទេថៃណាស់ឡៃហត់នឿយគឺបងប្រុសជាបងស្រីទីប្អូនប្រុសតោះខ្ញុំសូមអានម្ដងទៀតកងជាប់ការងារម៉ាងរវល់ណវិញពុមិនឬក៏ទេថៃណាស់ឡៃហត់នឿយគឺបងប្រុសជាបងស្រីទីប្អូនប្រុសតោះយើងមកមើលហួយហក់សន្ទនាទី1គឺលីនីហៅសួស្តីអ្នកទី2គឺចាងនីហៅសួស្តីនីកងជក់ម៉ាងម៉ាតើការងារអ្នករវល់ទេអ្នកទី2ហិនម៉ាងនីណើរវល់ណាស់ចុកម្នាក់វិញវ៉ាពុថៃម៉ាងខ្ញុំមិនសូវរវល់ទេតោះសូមអានម្ដងទៀតនីហៅ你工作忙吗តើការងារអ្នករវល់ទេហិនម៉ាងរវល់ណាស់នីណើចុះអ្នកវិញវ៉ាពុថៃម៉ាងនៅពេលថៃនៅក្បែរពុនេះគឺមានន័យថាមិនសូវរវល់ទេខ្ញុំមិនសូវរវល់ទេចាអញ្ចឹងមេរៀនទី6ចប់ត្រឹមនេះអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមតមេរៀនទី7តែម្ដងតោះមេរៀនទី7ថ្ងៃនេះគឺ你叫什么名字តើអ្នកមានឈ្មោះអ្វីថ្ងៃមុនគឺ你叫什么ក៏គេបកប្រែថាអ្នកមានឈ្មោះអ្វីដែរតែកន្លែងមានជឹកនេះគឺមានន័យថាឈ្មោះតែម្ដងឬក៏ឈ្មោះដែលយើងត្រូវហៅរាល់ថ្ងៃអ្នកទាំងអស់គ្នាចាតោះយើងមកមើលពាក្យទី1ចៅឈ្មោះឬក៏ហៅនេះមានន័យថាដូចបងប្អូនរាល់ថ្ងៃគេហៅឈ្មោះអ្វីឬក៏ហៅក្រៅហៅឈ្មោះអ្វីចឹងណាដូចខ្ញុំ我叫小梅ខ្ញុំឈ្មោះសៅមីចឹងណាបងប្អូនអរគ្នាចាតោះពាក្យទី2រិនសឺសំឡេងទី4ចុះក្រោមរិនសឺសំឡេងទី2រិនសឺមានន័យថាស្គាល់តោះកោស៊ីងគឺអោកោស៊ីអ៊ីនស៊ីងកោស៊ីងរីករាយទី4គួយគឺអួយគួយថ្លៃឬក៏មានន័យថាកិត្តិយសដល់ទី5សិនមកអ្វីគឺជាប្រយោគសំណួរមីងជឺឈ្មោះគឺឈ្មោះខ្លួនឯងអ្នកទាំងអស់គ្នាចា
sự cứឬក៏ជាគឺឬក៏គឺជាបងប្អូនអរគ្នាចាដល់ខ្ញុំសូមអានម្ដងទៀត找找认识认识高兴高兴鬼鬼什么什么名字名字是是ចាតោះមកមើលសន្ទនាវិញតោះអ្នកទី1我赵玛丽你姓什么我赵玛丽你姓什么ខ្ញុំឈ្មោះម៉ាលីតើត្រកូលអ្នកអ្វីដែរស៊ីងនេះមានន័យថាត្រកូលអ្វីដែរស៊ីងត្រកូលណាបងប្អូនអរគ្នាចាមីងជឹឈ្មោះ我姓汪មានន័យថាខ្ញុំត្រកូលវាងឬក៏ត្រកូលខ្ញុំគឺត្រកូលវាង我叫王兰我叫王兰ត្រកូលខ្ញុំត្រកូលវាងខ្ញុំឈ្មោះវាងឡាឬក៏ហៅវាងឡាមកអ្នកទាំងអស់គ្នាចាតោះ认识你很高兴认识你很高兴រីករាយណាស់ដែលបានស្គាល់អ្នកចាតោះមកប្រយោគមួយទៀត认识你我也很高兴认识你我也很高兴ខ្ញុំក៏រីករាយណាស់ដែរដែលបានស្គាល់អ្នកមានន័យថាវិយាកន្លែងនេះគឺកចឹងមានន័យថាភ្ជាប់គ្នាกับសេចក្តីក្នុងពាក្យនេះគឺក៏គាត់ក៏រីករាយដែរដែលបានស្គាល់ម្នាក់ខាងលើនេះណាអ្នកទាំងអស់គ្នាចាអញ្ចឹងខ្ញុំសូមអានប្រយោគម្ដងទៀត我叫玛丽你姓什么我叫玛丽你姓什么ខ្ញុំឈ្មោះម៉ាលីតើតកូនអ្នកអ្វីដែរ我姓汪我姓汪我叫王兰ខ្ញុំត្រកូលវាងឈ្មោះវាងឡាន认识你很高兴认识你很高兴រីករាយណាស់ដែលបានស្គាល់អ្នកតោះម្នាក់ទៀត认识你我也很高兴认识你我也很高兴ខ្ញុំក៏រីករាយដែរក៏បានស្គាល់អ្នកចាអញ្ចឹងមេរៀនទី6និងទី7ថ្ងៃនេះសូមចប់ត្រឹមនេះជួបគ្នាក្នុងមេរៀនបន្ទាប់再见